ម៉ែរបស់គេហើយនេះក៏ធ្វើបាបកូនអញមិនមែនជាម៉ែហុកឯងទេអញគឺជាព្រាយអញចង់សម្លាប់វាទាំងពូជហើយនឹងឯងក៏យកចង់សម្លាប់ដែរអញនឹងច្បាច់កូននឹងឯងញ៉ាំញ៉ាំញ៉ាំជាមួយនឹងហតដកឡាគីដ៏សម្បូរបែបផ្លែឈ្ងុយឆ្ងាញ់លើពីនេះហតដកឡាគីញ៉ាំលេងក៏បានឆុងមីក៏បានដាក់ក្នុងសាំងវិចក៏បានញ៉ាំបែបណាក៏ឆ្ងាញ់ឥឡូវនេះហតដកឡាគីផលិតតាមស្តង់ដារនិងបច្ចេកវិទ្យាអូស្ត្រាលីដែលធ្វើឲ្យហតដកឆ្ងាញ់ប្លែកខុសពីហតដកធម្មតាបើមិនបានសាពិតជាគួរឲ្យស្ដាយវ៉ាវផ្ទះមានកូនក្រមុំធ្វើពេតស្អាតស្អាតត្រូវម៉ាក់ជាយើងមកម៉េងម៉េងមិញអើយម៉ែពួកឯងរកស្អីផ្ទះមិញឯងមានកូនក្រមុំធ្វើពេតស្អាតស្អាតអីអើផ្ទះអញមានកូនក្រមុំធ្វើពេតស្អាតស្អាតហើយពួកឯងរកស្អីវិញពួកខ្ញុំថាមកចង់ញ៉ែមកចង់ញ៉ែកូនក្រមុំអញម៉ាចោលសោកនេះហើយក៏មើលតែផ្លាក់ខាងឆ្វេងហើយចោះផ្លាក់ខាងស្ដាំឯងមានមើលអត់សូមប្រយ័ត្នផ្ទះនេះមានម៉ែកាចម៉េចនៅចង់ញ៉ែទៀតអត់សុំទោសខ្ញុំអត់ស្រឡាញ់ប្រពន្ធធ្វើពេទេខ្ញុំស្រឡាញ់ប្រពន្ធធ្វើគ្រូទៅហើយយេពួកអាអស់នេះអត់តន់ជ្រុះបល័យពីក្បាលផងគឺពួកអាស្ទីវហ្នឹងចេះប្រមាណខ្លួនអូយធ្វើមិនទេបើម៉ែមានកូនក្រមុំស្អាតចឹងឯងអើដោយសារតែស្អាតហ្នឹងឯងបើយើងនេះវាខំការពារហ្នឹងហើយតែព្យាបាលគេនៅណាហ្នឹងអូកូនតែព្យាបាលគេនៅចុងភូមិម៉ែអើប្រយ័ត្នប្រយែងណាប្រយ័ត្នពួកអាស្ទីវហ្នឹងវិញ្ញាតាមផ្លូវហ៎ចាម៉ែនេះកំមាំងនេះកឆៃតាណាហ្នឹងអូចាយយពួកខ្ញុំទៅផាត់មុខឲ្យគេនៅចុងភូមិហ្មងមកយាយផាត់មុខអីអេអញច្នះនេះឲ្យទៅផាត់អាណាគេមើលទៀតណាផាត់ផ្ដាំងប់នឹងឯងឲ្យផ្ដាំងប់ទៅចេញពីមុខផ្ទះអញអញបើឲ្យឆ្កែដេញខំងប់អស់ឡើយហ្នឹងអើយយាយអូយាយហើយមិនផ្ទះយាយទៅសេថាសូមប្រយ័ត្នផ្ទះនេះមានម៉ាយកាចឲ្យដាក់រូបឆ្កែចឹងរូបឆ្កែនឹងណាងយាយមែនណែមិនដឹងជាអាខ្មៃលពិលលពុយណាវាមកគូអូអូតែឆ្កែនោះមកដូចយាយអញ្ចឹងលបល់យកអញរស់ស្អីគប់ហ្នឹងអូយយាយនេះការពិតរកខឹងហើយមិនទូសាត់នងមិនដល់កប៉ាល់ទៅមកកាន់ឲ្យតែងែងហើយថានឹងឈួតនេះមកទៅអញហ្នឹងមែនទៅទេប្រយ័ត្នចោលឆក់បាត់ទៅអូយវាគ្មាននេះនឹងឈួតអូណូអញថាវាឆក់ឆក់មែនអូយវាឆក់ទូសាប់អញទៅកាត់លេខទុកញ៉ែអញហីញ៉ែឈួតអីវាឆក់យូរសាប់នឹងទៅលក់អីចឹងណាអូយពួកអាចោទូសាប់អញអូចាញ់ឆក់លើដំបងបានតែម្ដងបបពិសោធន៍ក៏គ្មានអាកុកក៏មិនដែរចូលឲ្យជីកកាត់អើសំខាន់ iPhone ទៀតណាអើយ៉ាងណាក៏បានមហុនដែរអើដែរបានហើយណាអញប្រាប់ថាពេលឯងទៅទិញអត់មានទៅទិញវាលីអីទៀតទេណាម៉េចវាលក់ឲ្យបានអត់សុទ្ធទេលេងប៊ីចេងឯងអូមែនអើគេល្បីឡើងពេញជ្រៃអាដឹងឯងអើចឹងបានអញប្រហុយទៅវាប្រហាត់ប្រហាតអាមកណាពីនេះអីបងឯងនោះនេះនិយាយនឹងស្អីអាប្រហុយប្រហុយប្រហុយចក់ថ្នាំអាអេអត់ទេលោកប៉ូលីសលោកប៉ូលីសមើលមកខ្ញុំមិនថាខ្ញុំចក់ថ្នាំមកអញមិនដឹងមើលមុខឯងមិនថាមិនដូចអ្នកចក់ថ្នាំទេអាថាអេលោកប៉ូលីសណែទូសាប់នេះម៉ែធោះខ្ញុំទិញឲ្យទេមានថាខ្ញុំលក់មានថាខ្ញុំចក់គេទេណាអត់ទេមែនអីហើយមានថាស្អីតែមើលរូបក្នុងទូសាប់នេះទៅដូចមិនមុខពួកឯងណាមានណាមើលមែនមើលមើលទូសាប់គេអូអមរេអូរូបនេះរូបជាងផាត់មុខតាណែទូសាប់ឯងមិនបានយករូបជាងផាត់មុខខ្ញុំដាក់អូរូបនៅក្នុងហ្នឹងសង្សារខ្ញុំតើតំញាយបាននោះណែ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 ទូបីជាងផាត់មុខណាជាភេទទី3មែនក៏គេមិនស្រឡាញ់ឯមុខឆ្កែទេណែទូសាប់នេះអាចឆក់គេមែនអត់ទេខ្ញុំដឹងហើយទេ
នេះមែនតើណាចាអេអមលីអូយបងឲ្យមកយូរម៉េចអូបងឲ្យតែលួចមើលផ្ទះមានកូនក្រុមធ្វើពេតស្អាតស្អាតអូអូទៅមើលផ្ទះហ្នឹងអូម៉ាយគេកាចណាអត់ខ្លាញ់ម៉ាយគេចេះចេះហើយហីហើយញ៉ាំអីហ្នឹងអូញ៉ាំហតដល់លាក់គីហតដល់លាក់គីឆ្ងាញ់អត់ឆ្ងាញ់ណាបងអាចដឹងហេហតដល់លាក់គីញ៉ាំលេងធម្មតាក៏បានដាក់ឆុងមួយមីក៏បានគេជាមួយសាំងវិចក៏បានអូលុយណាមើលឲ្យបងភ្លក់មួយមើលហើយមានម៉ារសជាតិហ្នឹងនេះហតដល់លាក់គីមានរសជាតិសាច់អាំងរសជាតិសាច់ត្រីរសជាតិប៉ោរសជាតិមីហានិងរសជាតិហាកម្រិត3ហឹមណាចាំមើលថ្ងៃណាមួយយកដាក់នៅមីឆុងខ្ញុំចាំដាក់គេជាមួយសាំងវិចចាំមើលថាឆ្ងាញ់អត់ឆ្ងាញ់ណាស់ខ្ញុំសារុយហើយនឹងឯងនេះមិនដឹងរវល់ធ្វើស្អីទេយូរនោះយូរអូយនៅតាមផ្លូវអាឡៃទៅចោលវិឆោះទូរស័ព្ទបងហើយពូនឯងចង់បានចាំមើលស្អីខ្លះហើយមានចាំមើលស្អីខ្លះអឺមានចាំស្ពានអ្នកលឿងអឺចាំស្ពានជ្រោយច ਵਾ អឺចាំចង់បាញ់ហើយនឹងចាំខឹងប្តីអញ្ចឹងយកចាំចង់បាញ់មកអឺមុខនឹងវាស៊ីហើយពួកនាងនេះពិតជាប្រកាយមែនជាងសឡនមកខែបាត់ដំបងរើសប៉ះយើងពួកនឹងឯងយើងធានាឲ្យប៉ះសឡននេះដឹងតែស្អាតហ្មងទៅរោងការវ៉ាគេដាច់ស្អាតសាហាវណាស់ណាក៏មើលដែរអញ្ចឹងសុំមើលកញ្ចក់តិចមើលវាស្អាតប៉ុណ្ណារួយហើយឯណាកញ្ចក់អោះមើលធានាស្អាតហ្មងពេញចិត្តតិចតិចគឺស្អាតហ្មងមុខយើងមានសម្រងស្អាតចឹងអូណែស្អាតបាត់ពេលអូមិនចោលអូយើងមើលម្ដងមីននេះស្អាតណែណែនឹងឯងក៏ល្អណែនេះពេញចិត្តស្ដោកហ្មងអស់បានហើយបានហើយយើងបញ្ញាប់ទៅណែទៅផាត់មុខឲ្យគេផ្សេងទៀតអឺទៅណាណាស្រីណាអូយអូយអេនឹងឯងនេះពេលខ្លះធ្វើឲ្យប្រោះតិចមើលវាច្រឡំនេះធ្វើចែធ្វើមិនមើលតែប៉ុណ្ណឹងតែវារួចបាត់ហើយយើអាចឈ្មោះពូអាចောင်းដល់ហើយដល់អាចឆក់ទៅសែងទៅដល់ណាចាំមើលថាអញតាមកាត់បាត់កោរបស់អញហ្មងឈប់សិនពូចែចែអេអាណាហៅអញចេះបើមានសលេងឡងប្រោះឥឡូវដូរសលេងមកបិចណោះអូយនឹងឈួតសលេងយើងចឹងតើលោកប្លេលោកប្លេមានការអីមែននេះទូរស័ព្ទរបស់ចៃមែនអូយចៃលោកប្លេទូរស័ព្ទរបស់ខ្ញុំពួកចៅវិឆោខ្ញុំយកទៅហ៎ប្រយ័ត្នប្រយែងផងចាអរគុណលោកប្លេចឹងខ្ញុំទៅហើយចាទៅយើងធ្វើសលេងនឹងទៀតណែនឹងឈួតអាសលេងនឹងយើងតិចចិនផ្ញើលុយយើងចាយរាប់ប៉ុណ្ណាឡានមែនអូហើយយើងជួបគ្នាទៀតហ៎អូហើយពេលជួបនឹងវាធ្វើអីអត់មិនទៅស្អីវាវាយអញវាថាសលេងលំរោះតែមុខគាត់ដូចទុកបុកច្រាំងលំខាងអញមិនបានខ្មោចចូលទេបើមិនមែនខ្មោចចូលហេតុអីក៏ស៊ីរបស់ឆៅហេតុអីក៏ឡើងលើធ្នំបានហេតុអីក៏ធ្វើបាបកូនចៅអញស្អប់គ្រួសារវាអញស្អប់ឪវាអញចង់សម្លាប់គ្រួសារវាធ្វើចំណែករបស់គេហេតុអីក៏ធ្វើបាបកូនអញមិនមែនចំណែកហុកឯងទេអញគឺជ្រៀងអញចង់សម្លាប់វាទាំងពូចហើយនឹងឯងក៏យកចង់ស្លាប់ដែរអញនឹងច្បាច់កូននឹងឯងអូហើយថៃបានហើយវាយអញខ្ញុំគឺជាគ្រូខ្មោចនេះគឺជាដបងសិលខ្ញុំវាយឲ្យខ្មោចចាញ់អញឲ្យខ្មោចចូលយាយឯងនោះអេអញខ្មោចចូលពីកាលចាំមុនដល់យាយឯងរកច្បាច់កូនមិញនោះណោះនឹងខ្មោចចូលអាចោលស្រុកនេះអញសំដែងរឿងតាំងខ្មោចតောင်းធ្នំតើអេ
សតយាយហើយតាណាហើយទៅអញហើយទៅអីយាយហើយគិតថាមកដបមិញស្រាលេធួនណាសឡប អូលោកយាយគាត់មានជំងឺច្រើនដល់ហើយគាត់កើតជំងឺគេខ្លះនៃគ្រូប៉ែតគឺថាមានជំងឺរលាកកាពះរលាកពោះវៀនបេះដូងប្រហោងជាពិសេសគឺមហារីកទ្វារធំខ្ញុំថាយល់ល្អបងស្រីគួរតែនាំលោកយាយទៅគ្លីនិកទៅអូបើស្ដាប់តាមការរៀបរាប់របស់អ្នកគ្រូប៉ែតមិនបាច់ទៅគ្លីនិកទេធ្វើបញ្ឈប់ទៅមកទៅបើឈឺម្លឹងម្លឹងកុំនិយាយអីចឹងឯងលោកយាយណែបើថាលោកយាយមិនចង់ទៅគ្លីនិកទេចាំខ្ញុំមកជូនប៉ារ៉ាមកក្របឲ្យលោកយាយពិសាស្អីគេឲ្យប៉ារ៉ាមកក្របហើយមិញនិយាយសត្វតើលលៀកកាពះលលៀកពវៀនហើយមហារីកទ្វារធំហើយឲ្យប៉ារ៉ាមកក្របនឹងឯងខ្ញុំនិយាយលេងទេលោកយាយលោកយាយគ្មានការជំងឺអីទេបើអញ្ចឹងហ៎យាយវិធូរចិត្តតែអញ្ចឹងខ្ញុំជម្រាបលោកយាយទៅផ្ទះវិញហើយអើអើអ្នកគ្រូពេទ្យស្អាតគ្រូពេទ្យអ្នកគ្រូអ្នកគ្រូព្យាបាលខ្ញុំមួយផងអូយបងបើម៉ែមិនឈឺផងព្យាបាលមិនកើតអូអញ្ចឹងចាំខ្ញុំធ្វើឲ្យឈឺចាំខ្ញុំធ្វើឈឺណាទៅជាអញ្ចឹងទៅអូយបងមិនបងមិនមើលជួយមើលជួយអើអត់ទេមិនជួយខ្ញុំទេខ្ញុំខំធ្វើដួលបែកក្បាលដើម្បីនៅគ្រូពេទ្យព្យាបាលមានអញ្ចឹងទៀតមុខមើលស្រីណាខ្ញុំរងអីខ្ញុំរងតែសារស្រីហ្នឹងឯងចុះខ្ញុំនេះមិនស្រីអូយចាយមើលមកខ្ញុំរងតែបធោទេមកមកទៅផ្ទះខ្ញុំមកអត់ទេចាយខ្ញុំអត់ផាត់មុខទេអារបបផាត់មុខនោះជារបបបាំងមុខទេមានអារបបមួយទៀតមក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 អត់មានទេមកមកអត់ទៅទេចាយអត់ទៅយើងនៅថ្ងៃទៀតមកស្អីគេអារបបបាំងមុខមួយទៀតអូយតែទៅដឹងឯងមក